លោកទាំងឡាយហើយប្រទេសមួយដែលលំអឲ្យឃើញអំពីអរិយភាពទាំងបានគឺជាប្រទេសដែលមាននៅវប្បធម៌ច្រើនសម្បូរបែបហើយវប្បធម៌នោះបានន័យថាបុរាណមិនយឺតហើយសម័យមិនមែនជារបស់គេបានន័យថាអ្វីដែលជាឫសគល់របស់បុព្វបុរសដែលយើងហៅថាបុរាណយើងលើករំលើងយកមកប្រើហើយអភិវឌ្ឍឲ្យទាន់សម័យកាលហើយបើយើងអភិវឌ្ឍឲ្យទាន់សម័យកាលហើយចូលធ្វើការអភិវឌ្ឍនោះឲ្យទៅជារបស់យើងកុំឲ្យឃើញរបស់គេឧទាហរណ៍ថាលោកទាំងឡាយមានលុយកសាងផ្ទះវិឡាមួយតម្លៃ1,000,000ដុល្លារចឹង